ែអែទៅវាឆ្លងតាមកញ្ចក់ដៃកញ្ចក់អីអាហ្នឹងទៅវាឆ្លងទៅតាមហូបអាហារទៅតាមអីទៀតឡើយយើងដូចថាមិនជាដាច់វាចេះថាលេបហើយអាហ្នឹងឆ្លងទៅនោះទៀតមកទឹកក្រោយពីទៀតវាឆ្លងមកទៀតវាចូលក្នុងពោះវៀនយើងវាកកកើតទៀតមិនកាត់កញ្ចក់ឲ្យខ្លីហើយនឹងជាពិសេសបាទយកប្រលប់យើងពាក់ចំពោះខ្ញុំនេះគួរតែពាក់ខោតំណប់គេងអ្នកមានរបស់គួតនេះពាក់ខោតំណប់ដែរហើយវាមិនឆ្លងទៅលើកំរាលពូកំរាលអីមកណាថ្ងៃនេះយើងនឹងលើកពីប្រធានបទអំពីជំងឺសត្វល្អិតបាទនៅក្នុងពោះយើងតើវាមានយ៉ាងម៉េចហ្នឹងលោកបងរៀបចិត្តលឹមគាត់នឹងបកស្រាយជូនបងប្អូនដើម្បីឲ្យយល់នឹងការប៉ែការព្យាបាលនឹងថែរក្សាសុខភាពខ្លួនឯងបាទសូមបងជួយពន្យល់អំពីមេរោគអៀនបន្តិចតើមាននៅប្រទេសអូស្ត្រាលីដែរឬទេហើយសូមបញ្ជូនបន្ថែមផងអំពីសត្វល្អិតហ្នឹងឲ្យបានអែតអនផងព្រោះមិនមែនតែអៀនទេតែវាមានដូចដុកទ័រឲ្យខ្ញុំលេបថ្នាំសម្រាប់សត្វល្អិតសត្វល្អិតហ្នឹងវាបាក់ដៃបាក់ជើងក្នុងរយៈពេលណាសូមមកជួយពន្យល់បាទសូមសត្វល្អិតមានច្រើនយ៉ាងបងណាបើយើងយកនេះយើងវាវែងពេកចាំយើងនិយាយថាអៀនណាសត្វល្អិតអៀនណាបើតែយើងអាចនិយាយទីទួយថែមទៀតគេហៅនេះសត្វល្អិតមួយទៀតគេហៅព្រូនហើយតេញ៉ាណាហើយបានផ្សេងផ្សេងទៀតអានេះទុកថ្ងៃក្រោយវែងពេកបងពួកប្រធានបទមួយមួយគាត់ថាសត្វល្អិតនេះមួយយើងមកយប់នេះណាយើងនិយាយវែងពេកខ្ញុំខ្លាចគេមិនចូលចិត្តមើលព្រោះវែងពេកទៅគេខ្ជិលមើលបាទចាំខ្ញុំគុណយ៉ាងហើយប៉ុន្តែខ្ញុំនិយាយទូទៅបន្តិចទូទៅទៅហើយចាំអាទិត្យក្រោយយើងលេងអានិយាយពីសត្វល្អិតបងឯងនេះតែចាក់ទីញ៉ាំខ្ញុំដឹងឆ្នាំអីខ្ញុំដឹងបងហូបបាទនិយាយពីសត្វអត់មានខ្លះវាច្រើនយល់ថានៅអូស្ត្រាលីនេះគ្មានអីស្អាតបាទគ្មានមានសត្វអត់ទេប៉ុន្តែពិតមានអាសត្វអត់ឈ្មោះអៀនណាបងអាអៀនឡាបែរតែឃើញអៀនណាឃើញទូចទូចស្ប៉ែតទូចទូចអត់ទេអានេះមានស្ប៉ែតទេអានេះទូចមូលមូលមូលវិញវិញទូចទូចប្រហែលជាប្រមើប្រហែល5ទៅ10មីលីម៉ែត្រណាប្រហែលបងតែមកបាទប្រហែលប៉ុណ្្នឹងឯងទូចទូចរវើកវើកណាអាហ្នឹងគឺថានៅអូស្ត្រាលីយើងក៏មានច្រើនអូស្ត្រាលីយើងក៏មានដែរតែយើងអត់ចាប់អារម្មណ៍ទេណាប៉ុន្តែមានអាហ្នឹងគឺថាវាចូលចិត្តរស់អាហ្នឹងគេហៅបញ្ញើក្អែកទៅព្រោះវារស់ដោយសារយើងហ្មងទៀតទៅវារស់នៅក្នុងពវៀនយើងតែម្ដងពវៀនទូចនិងពវៀនធំហើយនៅអូស្ត្រាលីហ្នឹងមានយកញាប់ជាពិសេសក្មេងក្មេងសមោសមោដោយសារតែការឆ្លងគ្នាទៅវិញទៅមកទេបងណាបាទដូច្នេះក្នុងប្រទេសអូស្ត្រាលីគឺមានហ្មងមានបាទប៉ុន្តែខ្លះមិនចាប់អារម្មណ៍ថាអត់មានប៉ុន្តែតាមពិតមានបងណាបាទប៉ុន្តែវាមិនមានដូចនិយាយជ្រុំមាត់ទៅទៀតទៅចុះវាអត់សូវមានតែញ៉ាជាមួយនឹងព្រូននេះណាមិនសូវមានទេតែវាមានអាសត្វអត់មួយយ៉ាងដែលរស់នៅឆ្កែឆ្មាវាមានអានឹងយើងទុកនិយាយថ្ងៃក្រោយព្រោះយើងខ្ញុំជឿថាខ្មែរយើងមិនសូវមានចំឆ្កែឆ្មាប៉ុន្មានទេព្រោះយើងទុកអានឹងក្រោយជិះបងគាត់ណាបាទអូខេបាទលោកហើយគឺថាការនៅស្រុកនេះមានតែការព្យាបាលងាយបំផុតបាច់ទៅតែហ្វាមស៊ីបាច់ទៅដុកទ័រឯងអារោគអៀនហ្នឹងណាងាយបំផុតចាំតែញ៉ាំពូយើងនិយាយទីទួយកំបានយកនេះមិនមានពេលបើអត់ទេចាំស្ទឹកក្រោយយើងនិយាយវិញឆ្ងាយព្រោះស្រុកយើងសម្បូរព្រូននិងតែញ៉ាំណាខ្ញុំជួបប្រទេសផ្ទាល់ហ្មងញឹកញាប់ខ្ញុំឲ្យយកលិមួកមកខ្ញុំឃើញខ្ញុំឲ្យយកមកឲ្យឃើញហ្មងឃើញគួរតែញ័រសាច់ខ្ញុំឲ្យពួកអ្នកហ្វាមស៊ីខ្ញុំមើលវាញុំវាញ័រសាច់វាកាន់តែឃើញអត់ដែលឃើញអាតេញ៉ាហ្មងណាតែនិយាយតចោលអ្នកនេះដូចអំបោះជិះបានអង់គ្លេសវាហៅថា trade worm trade ហ្នឹងគឺអំបោះយើងហ្មងអំបោះដែលកាយយើងខ្លីៗវាប្រហែលប៉ុណ្្នឹងឯងទូជាងនឹងតិចបាទហើយគឺគេហៅ pin worm ដែលអា
ដៃអឺដូចដូចភីនយើងដូចដូចមជុលយើងទីទួយណាគេហៅយ៉ាងឯងពាក្យហ្នឹងពាក្យសាមញ្ញវាទេបាទហើយវាតែងតែឆ្លងឆ្លងដោយសារអីដោយសារតែពីមនុស្សម្នាក់ទៅម្នាក់ដោយសារពងវាទេបងពងវាទួយមែនតើមើលបាក់មើលឃើញណាហើយឆ្លងពីមួយទៅមួយដោយសារតែពងវាណាហើយជាពិសេសបើប្រសិនជាយើងមិនប្រយ័ត្នណាជួនអីនិយាយនិយាយលេងបន្តិចទៀតជ្រជ្រុលចូលរឿងនេះខ្លះវាអត់មកពីសត្វទេអានោះវាអត់ធូរនឹងសត្វទេបងបាទវាអត់មានមកពីពីសត្វទេអាអ៊ីនដែលយល់នៅជាមួយយើងនេះអត់មែនមកពីសត្វឆ្កែសត្វឆ្មាទេតែជួននេះយើងចិញ្ចឹមឆ្កែឆ្មាយើងចុះយើងលមោះគូតយើងអេះគូតអេះគូតហើយយើងមិនអោបទៅមិនអែលឆ្កែឆ្មាទៅណាម្ល៉េះវាឆ្លងទៅម្នាក់ទៅម្នាក់ទៀតដោយតាមឆ្កែឆ្មាដោយសារខាងក្រៅមិនមែនដោយសារតែលិមួកឆ្កែឆ្មានោះទេបាទអានឹងអាចដែរណាស្រុកឆ្លងដោយសារក្មេងៗចែកតែមានឆ្កែឆ្មាហើយវាលមោះគូតវាវាអប់ឆ្កែអប់ឆ្មាទៅវាបក់លេងអែលអារោមឆ្កែរោមឆ្មាទៅវាចូលចំោះចូលមាត់វាទៅចូលតាមពោះទៅចូលតាមអីដកទាំងហើមចូលដែរណាហ្នឹងបាទចូលទាំងហើមចូលតែកពោះហើយចូលតាមមាត់យើងញ៉ាំអីកាន់អីម្ហូបហាទៅចូលតាមមាត់វាចូលទៅពោះវៀនយើងចូលពោះវៀនយើងវាញាស់នៅនឹងឯងបាទញាស់ទៅវាកើតនៅនឹងពោះយើងនឹងឯងបាទបាទជូនតញ្ញាវាជារឿងមួយទៀតចាំនិយាយនៅក្រោយចុះហើយអារឿងមិនក៏មកជុំបាទបាទប៉ណ្ណឹងបានគាត់ឲ្យយល់ប៉ណ្ណឹងបានបាទបាទអរគុណបងអរគុណអឺសូមបងជួយពិពណ៌នាអំពីជីវិតរបស់សត្វអៀននឹងតើវារស់បានយូរប៉ុណ្ណាដែរនៅក្នុងខ្លួនយើងបាទបាទសត្វអៀននឹងតើការរស់នៅរបស់វាមានជីវិតវាបងណាគឺថាវាត្រូវវាឆ្លងរបៀបមិនបញ្យលទាំងការឆ្លងនិងការរស់នៅរបស់ជីវិតវាគឺថាពេលដែលយើងញ៉ាំអីទៅតាមដោយសារលិមួកភាគច្រើនដោយសារទីលិមួករបស់យើងឆ្លងណាមួយខ្វែងណាមានមួយហើយវាប៉ះនេះប៉ះនោះយើងប៉ះគ្នាទៅឬក៏នៅខោអាវសម្លៀកបំពាក់វាទៅឆ្លងមកយើងឬក៏ណេតពីវាទៅមកយើងតោះយើងទៅវាឆ្លងចូលមាត់យើងតោះឆ្លងចូលមាត់យើងគឺថាវាចូលក្នុងពោះយើងចូលក្នុងពោះយើងវាចាប់ផ្ដើមគឺថាញាស់អាពងនឹងញាស់ក្នុងប្រហែលជា4ទៅ8អាទិត្យគឺវាញាស់ហើយវានៅក្នុងយើងមកនៅ4 8អាទិត្យវាចាប់ផ្ដើមដូចថាពេញការពេញវ័យអាអៀននឹងវាពេញវ័យដល់ពេញវ័យហ្នឹងវាអៀនញីនឹងមួយអៀនឈ្មោលណាអៀនញីជាមួយនឹងអៀនឈ្មោលវារៀបការគ្នាទៅណារៀបការគ្នាទៅវាបានកូនចៅកើតកាន់ច្រើនតាមពលាយើងដាក់ពាក្យអីឲ្យសំរុំដាក់ពាក្យតាមបរិញ្ញាបត្រអសិលព្រោះនៅថាវាគេងជាមួយគ្នាអៀនញីជាមួយអៀនមកគេមិនមានចាប់ដើមកើតកូនកាត់ចៅកើតកូនចៅបងគេហៅអ៊ីនស្អីណាវាអាចញាស់វាអាចកើតពងបង្កើតពងរាប់ពាន់ហ្មងតែមួយអ៊ីនតែមួយសេះអ៊ីនញីតែមួយបង្កើតពងរាប់ពាន់អញ្ចឹងមកវាឆ្លងងាយបំផុតណាហើយកាលណាវាញាស់ហើយគឺថាវានៅក្រោមគូតយើងបាទហើយវាចុះមកនៅក្រោមកសលគូតយើងហើយដល់ក្រោមកសលគូតយើងវាចុះពីពវៀនមកដល់ឡាកសលគូតយើងនឹងវាមានអាជាតិម្យ៉ាងនេះដូចគ្លូយ៉ាងដូចខាងគ្លូខ្វៃហើយណាដូចជាប់មកជាប់បិទហ្នឹងឲ្យជាប់ណាវាបញ្ចេញជាតិអាគ្លូហ្នឹងអាជាតិស្អិតហ្នឹងអានៅគល់គូតយ៉ាងហ្នឹងនៅកសលគូតយ៉ាងហ្នឹងនៅកសលគូតអាកន្លែងកសលគូតក្រោមគូតនឹងហៅអីកសលគូតរេចទៅកសលគូតនេះណាកន្លែងនេះអេះទៅប៉ះណាបាទហើយវាចាប់ប៉ោះពងនៅម្ដុំនឹងហើយវាបញ្ចេញអាជាតិនឹងដើម្បីឲ្យពងនៅម្ដុំនឹងជាប់នឹងហ្នឹងហើយបើអាជាតិ glue នោះអាជាតិ
ដែលស្អិតស្អិតជាប់ណាហ្នឹងវាធ្វើឲ្យលំអស់គូតចាំដល់ក្មេងតែតែងតែមានអៀនវាតែងតែអេះគូតវាលំអស់គូតបាទហើយពលឹមទៀបភ្លឺវាមកផងនៅអាហ្នឹងណាពងអាហ្នឹងតែធ្វើឲ្យយើងលំអស់គូតណាបាទលំអស់គូតមែនតើណាអាហ្នឹងតែជាបញ្ហាធ្វើឲ្យយើងងាយអេះដល់តែអេះគូតទៅវាជាប់នៅតាមកញ្ចក់ដៃយើងហ្មងណាកញ្ចក់ដៃយើងនិងលឿនដៃយើងហ្នឹងហើយយើងជួនអីយើងកាន់ហូបអីញ៉ាំចូលមាត់យើងវាចាប់ផ្ដើមទៀតណាវិញញាស់កូនក៏ចៅទៀតឬក៏ឆ្លងទៅគេផ្សេងផ្សេងទៀតអាហ្នឹងដែលបញ្ហាបាទបញ្ហាការឆ្លងហ្នឹងបាទអាហ្នឹងងាយបំផុតហើយបើបញ្ហានេះខ្ញុំជម្រាបអំបញ្ញមិញហើយជួននេះវាឆ្លងទៅតាមគឺថាភួយខ្នើយខោអាវឬកន្លែងជាពិសេសគឺថាក្មេងៗវាមានអាកូនឆ្វាយលេងអីហ្នឹងវាឆ្លងទៅតាមគ្នាហ្នឹងហើយជាពិសេសតគុណតែម្ដងតគុណគឺកន្លែងអង្គុយកន្លែងអីហ្នឹងពេលយើងអង្គុយទៅអាកសាលគូនយើងសិតតពងទៀនណាយើងអង្គុយទៅវាវាឆ្លងយើងអាហ្នឹងតែបញ្ហាជាពិសេសកន្លែងតគុណម្ដងអាហ្នឹងបញ្ហាដ៏សំខាន់បំផុតហើយយើងត្រូវតែធ្វើម៉េចគឺថាយើងត្រូវតែសម្អាតទីទៀងគាត់ណាបាទតែអញ្ចឹងទេវាចេះតែឆ្លងទៅមកទៅមកបាទចុះចុះកំដៅប៉ុន្មានដែលវាអាចរស់នៅបានឬរស់នៅយ៉ាងម៉េចដែរបាទអានេះរស់នៅស្រួលព្រោះកំដៅតគុណនេះវាអត់ក្តៅបានក្តៅហ្មងទៅតាម30-40អង្សាវាអត់ងាប់ទេហ្មងបាទបើតាប់ទៅលើប្រហែលជា40 ផ្លាយ50អង្សាទៅវាងាប់តែមកក្រោមនឹងទីគឺក្រោម40អង្សាវានៅវារស់បានងាប់ឯងមនុស្សហើយពងវាគឺបានយូរហ្មងពងវាណាបាទរស់នៅបានយូរហ្មងហើយវាញាស់ទៅក្នុងខ្លួនយើងក្នុងពវៀនយើងហ្មងបាទវាចូលទៅបាទគឺក្នុងជីវិតរបស់វាគឺរស់នៅជាមួយយើងរហូតជាមួយយើងមកជាបញ្ញាក្អាយវារស់នៅដោយសារយើងហ្មងហើយការរស់នៅវាគឺថាញាស់តែពីបែបទឹកគឺវាញាស់ហើយហើយជីវិតវារស់ដូចខ្ញុំមិនចាំដូចថាជីអាចនៅក្នុងខ្លួនយើងប៉ុន្តែពងងីខ្ញុំភ្លេចងីហ្នឹងងីតែកាលណាតែវាចាប់ផ្ដើមពងពងនៅគូយើងហើយវាងាប់ហើយងីងីអៀនណាអៀនអៀនអៀនស្ត្រីតែកាលណាវាញាស់ពងរាប់ពាន់ហើយវាងាប់ហើយអានឹងចំពោះពងនារីហ្នឹងបាទតែអៀនធម្មតាតាមខ្ញុំស្មាននេះប្រហែលជារស់បានតែមួយឆ្នាំពីរក្នុងខ្លួនយើងហ្នឹងបងបាទប៉ុន្តែវាបន្តកូនវាមកទៀតបន្តបើមើលគាត់ថាអៀនមួយអៀនញីមួយឯងបានពងដល់តែ2000ហ៎តែ2000ទៅចោះទីហោនិយាយលេងណាហើយបាយគិតមើលវាឆ្លងគ្នាទៅវិញមកអញ្ចឹងមិនថាវាវាងាយនឹងឆ្លងបំផុតបើយើងដឹងថាលំអស់ឆាប់ឆាប់ឆេះឆេះមិនថាមិនព្រោះមិនច្បាស់លាស់ទេទៅហ្វាមស៊ីទៅលេបថ្នាំនឹងអត់ធ្វើទុកអីទាំងអស់មានដូចកូនក្មេងញ៉ាំយាថ្នាំប្រាក់ដូចឆូកូឡាតញ៉ាំមកបងស្រួលញ៉ាំមានថ្នាំទឹកក៏មានថ្នាំក្របក៏មានថ្នាំលេបក៏មានស្រួលបំផុតដូចឆូកូឡាតញ៉ាំយ៉ាស្រួលលេបមែនតើបាទតែថ្នាំដុកទ័រឲ្យខ្ញុំមិនមែនស្រួលទេបងបងឯងផ្សេងបងឯងរោគផ្សេងបងឯងផ្សេងអាមានរោគយ៉ាងនៅក្នុងឈាមបងឯងអាបញ្ញាក្អែកយ៉ាងនៅក្នុងឈាមបងបាទបាទអូខេអរគុណបងបាទគេសំណួរទី3របស់ខ្ញុំគឺតើតើរោគសញ្ញារបៀបណាយ៉ាងរបៀបយ៉ាងណាដូចម្ដេចទៅដឹងថាវាមានយើងចង់ដឹងថាយើងដឹងយើងដឹងយ៉ាងម៉េចដែលនឹងកើតរោគអៀនហ្នឹងបាទបាទបាទល្អបងអានេះគឺជាខ្ញុំជម្រាបរោគសញ្ញាខ្លះៗបងប្អូនមិនសូវចាប់អារម្មណ៍ទេគឺថាសំខាន់បំផុតនិយាយតែដែលមិននិយាយបន្តិចបាទថានិយាយម្ដងទៀតថាកាលណាជើងលំមោះគូតពីជើងលំអស់គូតជាពិសេសពលឹមទៀបភ្លឺបាទជួនអីវាយប់ពេលគេងលំអស់ហើយពេលពលឹមហ្នឹងឬក៏ពេលធម្មតាក៏លំអស់ធម្មតាដែរប៉ុន្តែភាគច្រើនពលឹមមកវាពេលអៀនញីហ្នឹងមកចាប់ប៉ះពងនៅគូតហ្នឹងវាបញ្ចេញជាតិម្យ៉ាងអាស្អិតស្អិតគ្លូហ្នឹងណានៅគូតហ្នឹងដើម្បីកុំឲ្យពងហ្នឹងវារមូតហ្នឹងណា
គឺអានឹងឯងលមោះអាជាតិនឹងធ្វើឲ្យលមោះមិនម៉ែលមោះគូតយើងមកបរោះនារីគឺលមោះគូតផងលមោះទ្វាមាសផងមកអានឹងគឺថាយើងត្រូវប្រយ័ត្នព្រោះវាមានរោគសញ្ញាផ្សេងទៀតប៉ុន្តែអានឹងក៏ជារោគសញ្ញាមួយណាដែលយើងដឹងថាប្រកបវាអាចនឹងមានអៀននឹងអាចមានរោគសញ្ញាមួយទៀតពេលដែលយើងយប់ឡើងចិត្តដែលគេងមិនខុសស្កល់ចិត្តថាគឺថាចិត្តភ្ញាក់ចុះភ្ញាក់ឡើងចិត្តលមោះអេះមិនគេងស្កប់ស្កល់ណាហើយបើក្មេងវាយើងដឹងវាអាសាអេះគូនហើយវាយំមកបើក្មេងថាទុយទុយវាយំហើយវាជន់អីវាលិចណោមមកតាមវាលមោះខ្លាំងពេកធ្វើទុកខ្លាំងវាលិចណោមមកអានឹងគឺជារោគសញ្ញាក្មេងហើយវាចេះយំវាចេះតែមូម៉ៅវាណាណាហើយបើមនុស្សយើងចេះតែបើជួយយើងគេងគ្រប់វាយតែលមោះហើយចេះគេងគ្រប់យើងដេះអេះអេះចោលអីឡើងយើងចេះធ្វើឲ្យមូម៉ៅអញ្ចឹងទៅដូចថាភ្ញាក់ឡើងដូចអត់ស្រួលខ្លួនឡើងហើយអានឹងគឺជារោគសញ្ញាមួយដែលយើងលមោះគូនឹងហើយបញ្ហាមួយទៀតបើតាមខ្លះឯងដល់ខ្លះមិនមែនទាំងអស់គ្នាមកខ្លះមួយចំនួនទូចគឺថាដូចអត់ទីថាអត់សូវឃ្លានបាយឃ្លានអីមកបាទពេលមានរោគនោះអត់សូវឃ្លានបាយឃ្លានអីមកមានមួយចំនួនទូចទេតែមិនខ្លះទៀតគឺថាឈឺពោះអាសាឈឺពោះដល់អត់មូលហេតុណាអាឈឺពោះដែលរោគមូលហេតុមិនឃើញអាឈឺពោះនោះគឺព្រោះអាតេនអៀននឹងវាធ្វើឲ្យឈឺពោះបាទហើយខ្លះអត់មានរោគសញ្ញាអីមកក្រៅតែពីលមោះគូតប៉ុណ្ណឹងអត់មានរោគសញ្ញាអីផ្សេងទៀតអានឹងគឺថាអាចមានបញ្ហាដែរអានឹងគួរយើងនេះណាគួរយើងទៅហ្វាមស៊ីទៅទិញខ្ញុំចំពោះខ្ញុំណាទោះជាចង់មិនចង់លេបវាអត់គ្រោះថ្នាក់អីអាហ្វាមនឹងវាការសុវត្ថិភាពមែនតើលេបទៅណាបាទហើយបើប្រសិនជាទៀតបើយើងចង់ច្បាស់មួយទៀតអានេះគួរតែយើងពិនិត្យមើលលិមួកយើងមកលិមួកយើងណាតែតើគុណយើងពិបាកយើងដាក់កន្លះអាទីស៊ូយើងឲ្យច្រើនតិចតិចបត់ជើងហើយយើងពិនិត្យវាយកពិលពិនិត្យវាតើមានឃើញអៀនណាមកឃើញវាល្វើកល្វើកអានឹងគឺយើងមានណាអានឹងបាទបាទនឹងគឺថាមួយដែរអានឹងរោគសញ្ញាមួយដែរហើយជាសំខាន់មួយទៀតបើប្រសិនជាយើងចង់ដឹងច្បាស់អានេះខ្ញុំជម្រាបមួយទៀតគឺថាជួនអីយើងបាត់ជើងមកដូចជួនអីវាថាទុំមានដូចសម្បោមកតិចតិចជួនអីយើងឃើញមកអាសត្វនឹងមកជាមួយមានជាតិសម្បោតិចតិចអានឹងក៏ជារោគសញ្ញាមួយទៀតប៉ុន្តែរោគសញ្ញាសំខាន់មួយទៀតដែលខ្ញុំចង់ឲ្យបាយដឹងណាគឺបាយយាស្ទីគីតេបយើងណាមានកូនក្មេងក៏បានគឺថាបិទពេលដែលលមោះគូទៅព្រលឹមហ្នឹងណាបាយយាស្ទីគីតេបយើងណាយកទៅបិទគ្រុនគូទៅឲ្យទាញមកបាទទាញមកគឺវាជាប់ពងមកហើយបើយើងមិនច្បាស់ទេយកឲ្យវាចាក់មិនមើលគេនឹងឃើញដាក់អាកែពង្រីកតិចឃើញពងវាយើងដឹងថាអៀនហ្មងអាហ្នឹងគឺថាស្រួលស្រួលមែនតែនបាទឬក៏មួយមួយតាវាលមោះអេគូយប់យប់ភាកច្រើនអាហ្នឹងឯងបាទហើយសំខាន់មកថាខ្ញុំតាមចឹងមានតែ sticky tape គឺថាឃើញច្បាស់ហ្មងបាទហើយមិនដឹងទេយើងមើលគូតយើងជួនអីមើលក្មេងខ្ញុំពីក្មេងខ្ញុំចំណាំតាមម្ដាយខ្ញុំបើគូតខ្ញុំមើលគាត់យកពិលចាំងមើលទៅហើយមានអៀនណាដល់ក៏ឲ្យលេបឆ្នាំអៀនទៅវាជាបាទវាល្វឹកនឹងគូតយើងនឹងហ្មងជួនអីបាទអរគុណបាទអរគុណបងអរគុណសំណួរទី3ទី3ចប់ហើយជួនសំណួរទី4របៀបព្យាបាលហ្នឹងតើយើងព្យាបាលយ៉ាងម៉េចដើម្បីឲ្យវាសាស្លាប់អាសត្វហ្នឹងបាទហើយចំពោះការព្យាបាលបងយើងទៅហ្វាណាស៊ីក៏បានដែរមិនបាច់ទៅវិជ្ជាមណ្ឌលទៅពិគ្រោះទៅការព្យាបាលហ្នឹងគឺថាស្រួលបំផុតគឺថាយើងមកគ្រួសារមកលេបពេលជាមួយគ្នាមកឡើយបងឯងថាបងឯងគ្រួសារបងឯងកូនម៉ែពីរនាក់ឧទាហរណ៍នៅមកផ្ទះហ្នឹងគឺញ៉ាំពេលជាមួយគ្នាមកថាមិនស្រួលលេបថានឹងគាត់ថាលេបម្ដងអញ្ចឹងទៅពីអាទិត្យក្រោយទៀតដាក់ម្ដងទៀតគឺចាប់ឲ្យខ្ញុំជួយចិត្តតែមួយអាទិត្យពីអាទិត្យក្រោយទៅខ្ញុំចិត្តពីអាទិត្យក្រោយដាក់ម្ដងទៀតហ្មងគឺអស់វាលែងមានហ្មងប៉ុន្តែយើងត្រូវការព្យាបាលនឹងមិនថាប៉ុណ្្នឹងយើងត្រូវការនេះថា
សម្លៀកបំពាក់ខោអាវយើងអីយើងត្រូវបោកហ្នឹងបងបោកឲ្យស្អាតបាទហ្មងបោកឲ្យស្អាតបាទទឹកក្តៅហ្មងណាដើម្បីសម្លាប់វាហ្មងយើងដាក់ washing machine យើងហ្នឹងគឺតាមដាក់ទឹកក្តៅទៅវាងាប់អស់អាហ្នឹងភាគច្រើនហើយភួយអីអីយកសម្អាតយកអីទាំងអស់បូមមកយើងជូតវាថាជូតតុកទូអីនឹងផ្ទះយើងអីជូតយកកណាត់30ជូតវាដើម្បីយកអពងវាណាហើយយកទៅបោកឲ្យស្អាតហ្មងអាហ្នឹងភាគច្រើនយើងដាច់ពូជវាហ្មងហើយអាទិត្យបន្តិចក្រោយទៀតយើងម្ដងទៀតលេបម្ដងទៀតគឺលេងអីប៉ុន្តែអាឆ្នាំហ្នឹងពេលដែលយើងញ៉ាំអញ្ចឹងបើយើងទៅចង់ទៅទីឆ្នាំនៅ pharmacy សួរសត្វការីហ្នឹងថាឆ្នាំហ្នឹងបើខ្ញុំមានផ្ទៃពោះតែញ៉ាំបានណាណាហើយបើខ្ញុំបំបៅដោះកូនតែបានតែអាហ្នឹងគឺសួរច្បាស់លាស់ពួកក្រាច់ឆ្នាំហ្នឹងវាជ្រើខ្ញុំមិនចូលចិត្តឲ្យញ៉ាំនៅពេលដែលយើងមានផ្ទៃពោះឬក៏នេះណាបងបាទប៉ុន្តែយើងអត់សត្វការីនឹងជូនយោបល់យើងហើយក្មេងគឺថាភាគច្រើនមួយឆ្នាំក្រោមមួយឆ្នាំឡើងលើទៅញ៉ាំបានចំពោះតាមចាំបាទតែការព្យាបាលនឹងទៀតមិនមែនត្រឹមនឹងគឺថាយើងងូតទឹកអីគឺថាយើងងូតទឹកឲ្យស្អាតបាទមកងូតទឹកម្ដងៗលាងគូតឲ្យស្អាតជាពិសេសព្រលឹមឡើងងូតទឹកអីឲ្យស្អាតបាទលាងគូតយើងឲ្យស្អាតបាទដើម្បីកុំឲ្យជាប់អាពងហ្នឹងតែតាមដៃជើងយើងដើម្បីឆ្លងទៅលើម្ហូបអាហារទៅលើអ្នកផ្សេងផ្សេងទៀតណាហើយបើយើងរមាស់ខ្លាំងគូតពេកពេលយើងលេបហើយមុនដំបូងវារមាស់ខ្លាំងយើងទៅទិញនៅ pharmacy មានអាដូចកូនក្មេងយើងមានគ្រីមយ៉ាងលាបកុំឲ្យរមាស់គូតនេះជាពិសេសកូនក្មេង baby កូនក្មេងនារីណាគឺថាខ្លាចកុំឲ្យវាឆ្លងទៅលើខាងទ្វារមាសធ្វើអីហ្នឹងគឺយើងលាបអាគ្រីមអាបានរមាស់ដូចយ៉ាងណៃពី rash cream យើងក៏ត្រាំរមាស់អីលាបកុំឲ្យរមាស់ការមិនខ្ញុំថាកុំឲ្យរមាស់ខ្លាំងយើងឲ្យមិនលាបវាកុំឲ្យរមាស់ទេវារមាស់វាអេះអេះទៅវាឆ្លងតាមកញ្ចក់ដៃកញ្ចក់អីអាហ្នឹងទៅវាឆ្លងទៅតាមហូបអាហារទៅតាមអីទៀតឡើយយើងដូចថាមិនជាដាច់វាចេះថាលេបហើយអានឹងឆ្លងទៅនោះទៀតមកទឹកក្រោយពីទៀតវាឆ្លងមកទៀតវាចូលក្នុងពោះវៀនយើងវាកកកើតទៀតម្ល៉េះយើងត្រូវសម្អាតអាខាងក្រៅផងលេបថ្នាំសម្រាប់វាខាងក្នុងហើយប៉ុន្តែខាងក្រៅយើងត្រូវតែឲ្យស្អាតបាទតាំងពីទៅគុណជូតឯងអាវ៉ៃឃីងជូតឲ្យស្អាតពេលអង្គុយម្ដងណាហើយជូតពេលដែលយើងព្យាបាលគឺថាឲ្យវាដាច់ពូជមកខោអាវអីបោកខ្ញុំជម្រាបបែបមិញទៅអានឹងភាគច្រើនវាដាច់ពូជដែរបើយើងធ្វើឲ្យបានស្អាតបាទតាំងពីតគុណតាំងពីកន្លែងគេងយើងហ្នឹងពេលយើងលេបហ្នឹងហើយមកទឹកក្រោយយើងលេបទៀតមកក្នុងមកទឹកហ្នឹងគឺយើងសម្អាតឲ្យមកចត់ទៅវាលែងមានវាដាច់ពូជដែរបាទអត់មានអីទៀតទេតាមមួយការព្យាបាលបាទមានប៉ុណ្្នឹងឯងហើយជាប់មានឆ្នាំឆ្នាំអូឆ្នាំឈ្មោះខ្ញុំប្រាប់ឈ្មោះបន្តិចទៅចុះនៅ pharmacy ឈ្មោះវា2តែគេជួយចិត្តនិយមជាងគេយើងទិញអាឈ្មោះតែគេផ្សេងពីហ្នឹងក៏បានដែរបាទឆ្នាំដែលមានលើយូរណាស់ហើយវាមានអាគេហៅអា Comentron អា Comentron នឹង Vermox ហ្នឹងបងអានឹងមានច្រើនស្រួលតែ Pharmacy ទិញបាន Comentron ក៏បាន Vermox ក៏បានឬក៏មួយយើងទិញអាមួយទៀត Ivermectin ទិញដែលយើងនិយាយពីរឿងរោគសម្លាប់ខាងមេរោគ COVID ហ្នឹងអានឹងក៏អាចសម្លាប់មេរោគទាំងឡាយបាទហ្នឹងសម្លាប់មេរោគខ្លាំងដែរបងដូចបងឯងអញ្ចឹងលេប Ivermectin ហ្នឹងអានឹងបាទអានឹងត្រូវការលេប Ivermectin ហ្នឹងឯងនឹងអានឹងត្រូវការសម្បត្តិអានឹងសម្រាប់មេរោគអាការខ្រាំបញ្ញាក្អែកអាខ្លាំងបាទបាក់ជើងខ្ញុំបងឯងខ្សោយអញ្ចឹងជួយអត់និយាយលេងសត្វព្រូនកើតមកតាមអវ័យខ្លះប៉ុន្មានខែត្រូវលេបបញ្ចុះម្ដងចង់តិចព្រោះមិនតន់ចប់អានេះសម្រាប់ខ្ញុំឆ្លើយគ្រូនេះចង់ខ្ញុំឆ្លើយលើបងអឡូមបាច់ឆ្លើយក៏ហើយទៅក៏វាជាប់ទៅអញ្ចឹងអាព្រូននឹងចេះអាព្រូននឹងគឺថាវាខុសជាមួយនឹងអាអៀនណាបាទព្រូននឹងគឺថាវា
វារោគសញ្ញាចង់គាត់គាត់ចង់ដឹងមិនមិនរោគព្រូនគាត់ចង់ដឹងមិនខ្ញុំពេកសំណួរគាត់សំណួររបស់គាត់អឺសត្វព្រូនកើតមកតាមអវ័យខ្លះប៉ុន្មានខែត្រូវលើកឆ្នាំបញ្ចុះម្ដងបាទបាទអាព្រូននឹងគឺថាវាឆ្លងទៀតបងឆ្លងទៅតាមមកយើងអ្នកស្រុកខ្មែរអាសាអញ្ចឹងមិនអ្នកណាតលេងស្រុកខ្មែរឬក៏មកស្រុកខ្មែរខ្ញុំតែងតែឲ្យព្យាបាលព្រូននឹងតែញ៉ាតហ្មងព្រូននោះវាឆ្លងចេះឆ្លងកាលណាយើងដើរនៅលើដីហ៎បងអត់ពាក់សាច់ជើងជាពិសេសស្រុកយើងអត់សូវពាក់សាច់ជើងឬពាក់សាច់ជើងសង្រែងណាសាច់ជើងផ្ទាត់ណាអានឹងងាយពោះអាពងព្រូនមាននៅដីក្រោយយើងជន់វាទៅណាវាឆ្លងតាមស្បែកយើងចូលចូលចូលជើងតាមជើងយើងបងដល់ចូលតាមជើងយើងអញ្ចឹងទៅគឺថាវាចូលក្នុងខ្លួនយើងមកនៅពវៀនយើងវាកើតកូនកោតចៅហ៎បាទហើយជាពិសេសជួនអីវាឆ្លងទៅតាមឆ្កែឆ្មាដែរអាហ្នឹងបាទជាពិសេសលាមកឆ្កែលាមកអីនៅតាមផ្លូវស្រុកខ្មែរយើងយើងជន់វាទៅឬក៏យើងញ៉ាំម្ហូបអាហារដែលมันស្អាតនៅស្រុកយើងគឺថាដីធ្លីអីมันស្អាតជួនអីអ្នកខ្លះបត់ជើងទៅពីទៅពីឬក៏ឆ្លងអ្នកដែលមានរោគនឹងឆ្លងដើរទៅវាឆ្លងមកទៅដីធ្លីហ្នឹងឬក៏ស្រោចតំណាំអីទៅអាហ្នឹងមកឆ្លងមកយើងហើយមកយើងទៅវាចូលមកក្នុងខ្លួនយើងហើយព្រូននឹងតាមនឹងដឹងព្រូននឹងវានៅក្នុងវាឆ្លងទៅឆ្កែដែរបងព្រូនមនុស្សយើងទៅឆ្កែដូចឆ្លងគ្នាមកវាចូលនៅឆ្កែដែរម្ល៉េះអ្នកដែលមានឆ្កែនឹងគឺថាប្រយ័ត្នមានព្រូនសុកនេះមិនសូវមានទេព្រោះសុកយើងភាគច្រើនមនុស្សចាំឆ្កែព្រោះបើសិនជាឆ្កែនឹងលីមួកនឹងឆ្កែនឹងវាមានពងព្រូនគឺឆ្លងមកយើងដែរហើយជាពិសេសតាមខ្ញុំមើលឯកសារណាមួយទេប្រហែលបានឆ្លងមុនគឺឆ្កែជួយនៃលិតយើងហ្មងលិតយើងតែឆ្កែមានព្រូនលិតយើងវាឆ្លងអាពងព្រូនមកយើងបាទអាហ្នឹងបើខ្លះគេជាមួយឆ្កែណាអោបចុះអោបឡើងជួយនៃអាពងព្រូននឹងនៅតាមរុំឆ្កែណាក៏ឆ្លងមកយើងដែរអាហ្នឹងមួយអានការឆ្លងបើតាមដីតាមអីឃ្លីចឹងមិនយើងទៅសក្បាញ់វាប្រាប់ថាពាក់ស្លែកជើងពាក់ស្រោមអីសុបូលមកដល់ផ្ទះទៅមុខទឹកអីសុបូលតែអញ្ចឹងឆ្លងខ្លាច់ប្រទេញ៉ាជាពិសេសនឹងព្រូនហ្មងហើយអាការឆ្លងអាព្រូននឹងវារស់នៅក្នុងខ្លួនយើងបានយូរជីវិតវារស់នៅបាន12ឆ្នាំអាព្រូនណាបាទអាព្រូនវិញវិញដូចកាទៀវយើងណាបាទហ្នឹងហើយវាពងព្រូនមួយព្រូននីមួយព្រូននីនីព្រូនមួយគឺថាពងបានដល់ទៅ200,000ពង200,000ពងមកព្រូនមួយបាទ 200,000 eggs អានេះតែងាប់ធ្ងន់ណាបើធំក៏ស្រួលព្យាបាលទៀតនៅនេះអត់ពិបាកសោះនៅស្រុកនេះអាត្រាំវាមួយមួយដូចតែកាហៅគេហៅដូចអាវើមកឈ្មោះវាមេបេនដាសុលមេបេនដាសុលសម្រាប់តេញាក៏បានដែរហើយអាបេនដាសុលមួយទៀតអានឹងជាថ្នាំខ្ញុំប្រាប់ជាតិគីមីទៅចោះស្រួលយើងនៅស្រុកខ្មែរតរត់ទិញបានណាមេបេនដាសុលឬក៏អាបេនដាសុលអានឹងលេបបានក្មេងប្រចាំឡើងទៅក៏លេបបានដែរប៉ុន្តែដូចខ្ញុំជម្រាបអ្នកម្នាក់មានផ្ទៃពោះនឹងអ្នកបំបៅដោះកូននឹងគេមិនសូវចង់ឲ្យញ៉ាំតែអានឹងក៏មានអាវ៉ៃបេកទិនមួយទៀតក៏សម្រាប់ព្រូននឹងបានដែរបងអានឹងបាទអូខេអរគុណបាទបាទនិយាយបាទឆ្លើយហើយទេបាទអរគុណច្រើនបាទហ៊ុនថាលីគាត់បានបញ្យល់ហើយបាទឥឡូវនឹងទុក2អ្នកសិនតើចាំឆ្លើយក្រោយអូខេបាទបាទដើម្បីរូតបញ្ចប់សំណួររបស់ខ្ញុំបាទតើការថែទាំយើងមានកុំឲ្យមានសត្វអិតអៀននឹងឆ្លងតើយើងត្រូវធ្វើយ៉ាងម៉េចបាទនេះសំខាន់ខ្ញុំនិយាយតដែរពុះរឿងកាលណាពងអៀនវាទូចពេកវាងាយឆ្លងបំផុតដូចខ្ញុំនិយាយអម្បាញ់មិញតដែរណាគឺថាកាលណាតយើងដេកឆ្លងហើយយើងត្រូវសម្អាតហ្មងឲ្យម៉ត់ចត់ហ្មងទាំងកន្ទប់យើងទាំងជាពិសេសតកូនយើងតែម្ដងគឺថាយើងត្រូវតែម៉ត់ចត់សម្អាតជូតហើយជូតទៀតណាចេញចូលចេញចូលបត់ជើងជូតណាបាទហើយសំខាន់គឺថាយើងត្រូវសម្អាតតែគេថា
ខោអាវសម្លៀកបំពាក់យើងគឺត្រូវតាំងពីភួយតាំងពីខ្នើយតាំងពីក្រោមខ្នើយអីសម្អាតឲ្យស្រួលបួលមកទឹកក្តៅទៀតនេះយើងថាទឹកក្តៅទៀតមិនមែនទឹកធម្មតាទេហើយបើយើងអ៊ុតខោអាវយើងជាពិសេសខោទ្រនាប់បងបងនិយាយគួរនិយាយនឹងថាមិនទៀតខ្មៃឲ្យសំរុំទេណាខោទ្រនាប់ហ្នឹងណាបងបាទបាទត្រូវយើងអ៊ុតឆ្នាំងអ៊ុតទៅអ៊ុតឆ្នាំងអ៊ុតមកយើងមិនដែលអ៊ុតខោទ្រនាប់អីឡើយយើងអ៊ុតខោទ្រនាប់ដែរតែមិនសម្រាប់អពងវាទេពងវាជួយពេកមើលមិនឃើញជួយចូលតាមដកទៅហើមអាចចូលទេមកចូលទៅវាចូលទៅទៅពវៀនយើងបាទហើយមួយទៀតគឺថាគឺថាកុំនិយាយថាយើងនិយាយថាព្រលឹមឡើងយើងរៀបរៀបពូករៀបខ្នើយរៀបអីហ្នឹងគឺកុំឲ្យកលាស់អាកលាស់ហ្នឹងដូចកលាស់អាពងពងព្រូនអាព្រូនអៀនហ្នឹងរត់ពេញតាពីនៅកន្ទប់យើងអាហ្នឹងកុំគឺថាសុកចិត្តយកទៅកលាស់នៅក្រៅយកយើងយកទៅបោកអីស្រួលបួលជូតណាបាទហើយ complex ងូតទឹកអានេះខ្ញុំនិយាយតដែលងូតទឹកមកខ្ញុំវិញណាបើថាយើងលមោះគូតហើយប្រហែលសង្ស័យតែមានអៀនណាយើងងូតទឹកពីព្រឹកម្ដងល្ងាចម្ដងព្រឹកម្ដងល្ងាចម្ដងហើយលាងកសោអគូតរុនគូតយើងឲ្យស្អាតបាទមកឲ្យស្អាតបាទបាទអានឹងសំខាន់ណាហើយយើងខំការនៅកន្ទប់ងូតទឹកជាមួយគ្នាទៀតកុំប្រើកសែងជាមួយគ្នាកសែងពោះគោខ្លះប្តីក៏ប្រើនឹងប្រពន្ធក៏ប្រើនឹងកូនអានឹងងាយឆ្លងគ្នាមួយគឺមួយមួយគឺមួយយកចាញ់ពីឆ្ងាយពីគ្នាហ្មងបើហើយវាកោតឆ្លងវាតិចវាមិនងាយឆ្លងបងណាបាទហើយបើសិនជាកញ្ចក់ដៃយើងវែងអានេះយកបល់ខ្ញុំមកគួរកាត់កញ្ចក់របស់អាកញ្ចក់ហ្នឹងហើយដែលផ្សិតអ្នកខ្លះកាត់ស្រែងកញ្ចក់ហ្នឹងក៏ដោយសារតែកញ្ចក់វែងយើងកាត់កញ្ចក់ឲ្យខ្លីហ្មងដូចខ្ញុំក៏ខ្លីហ្មងហើយមានអាច្រាស់មួយទៀតដោះកញ្ចក់ហ្មងពេលងូតទឹកហើយយើងពេលងូតទឹកយើងដោះកញ្ចក់ឬក៏ដោះនៅអាបាសាំងយើងបាទដោះដើម្បីយកអពងអៀអៀននឹងបើចៃដល់វាជាប់នៅកញ្ចក់យើងព្រោះយើងអេះគូយើងអត់ចាប់អារម្មណ៍ទេជួយលមោះស្រួលជាពិសេសក្មេងវាអេះអេះអេះវាអាពងជាប់នៅកញ្ចក់ហើយវាញ៉ាំអីទៅឆ្លងបាទហើយបើយើងអ្នកស្រុកស្រែនេះជួយចិត្តតែញ៉ាំនឹងបាយម្ហូបអាហារអីជាមួយដៃទៀតជំនឿដូចថាជំនឿអារ៉ាប់ជំនឿឥណ្ឌាជំនឿអីវាជួយចិត្តញ៉ាំដៃឥណ្ឌូនេស៊ីអីហ្នឹងម៉ាឡេអាហ្នឹងកាន់តែឆ្លងងាយទៀតបាទហើយក្មេងគាត់ជួយចិត្តថាឌីមកញ្ចក់បាទឌីមដៃបងអាបៀមនឹងមានកញ្ចក់នឹងខំកញ្ចក់ដៃហ្នឹងអានឹងគឺងាយនឹងឆ្លងទៀតបាទហើយកញ្ចក់នឹងទៀតពេលយើងនេះយើងអេះជួនអីធ្វើឲ្យឆ្លងស្បែកយើងទៅវិញរមាស់ស្បែកអស់ទៅវិញបាទម្ល៉េះគេមិនកាត់កញ្ចក់ឲ្យខ្លីហើយនឹងជាពិសេសបាទយកប្រលប់យើងពាក់ចំពោះខ្ញុំគួរតែពាក់ខោទ្រនាប់គេអ្នកមានរមាស់គូតនេះពាក់ខោទ្រនាប់ដែរហើយវាមិនឆ្លងទៅលើកំរាលពូកំរាលអីហ្មងណាបាទហើយខោទ្រនាប់នឹងពាក់ឲ្យរឹបបន្តិចហ៎កុំឲ្យកលុងកលុងកលុងពងធ្លាក់វារត់ទៅលើស្រោមពូកស្រោមអីណាពាក់ឲ្យរឹបតែស្រួលដល់ព្រលឹមឡើងយើងបោករោមស្រោមនឹងការពារកុំឲ្យវាឆ្លងអានេះក្នុងនិយាយក្នុងករណីពេលយើងព្យាបាលនេះគឺថាព្យាបាលនឹងគឺឲ្យមកចត់គេថាយើងយល់ដូចនិយាយពីរឿងវ៉ៃរុសចឹងមកហ្នឹងការពារបងឯងមិនការពារខ្ញុំមិនតាក់ម៉ាស់ទៀតផងហើយអត់ហ៊ានចិត្តគេអីក៏លៀងដៃតិចក៏លៀងដៃអាពងព្រូនវាទូចតិចក៏យើងត្រូវប្រយ័ត្នដូចគ្នាចឹងពេលដែលយើងព្យាបាលពេលយើងលេបថ្នាំបើយើងខំលេបថ្នាំហើយស្ាប់តែពីរបែបទឹកក្រមវិឆ្លងមកវិញតដែលគិតតែពីលេបលេប4 10ខែក៏មិននៅបាត់ព្រោះយើងអត់បានសម្អាតអាកន្ទប់យើងខ្លួនយើងសម្លៀកបំពាក់យើងខោទ្រនាប់យើងអានឹងជាបញ្ហាបងហើយបាទអានឹងគឺសំខាន់ណាហើយប្រសិនសំខាន់មួយទៀតគឺថាបើប្រសិនជានេះទេដូចខ្ញុំជម្រាបលើកមុនចឹងគឺថាកន្ទប់យើងបើយើងចង់សម្អាតពេលដែលយើងលេបថ្នាំសម្លាប់វាហើយយើងយកម៉ាស៊ីនបូមទឹកបូមខាប់ទឹកមក vacuum វាបូមមកបូមទៅអាពងហ្នឹងវារត់ចូលក្នុងអាថងបាទចោលអាហ្នឹងទៅយើងស្រួលហើយយើងជូតអីកណាត់ជូត
គឺថាຕົកកៅអីទូអីកៅអីអង្គុយជាផ្សេងហ្នឹងគឺថាកណាត់សើមសើមដើម្បីយកឲ្យពងណាវាជាប់នៅកណាត់ហ្នឹងណាអាហ្នឹងស្រួលហើយតគុណកន្លែងអង្គុយតគុណគឺជូតឲ្យស្រួលស្អាតមកជូតឲ្យម្នាក់បត់ជើងឲ្យជូតម្នាក់បត់ជើងឲ្យជូតមកជូតឲ្យអាវ៉ៃធីងស្រុកនេះស្រួលឲ្យស្អីស្ព្រេស្អីស្ព្រេថាស្រួលអាហ្នឹងគឺថាងាយបំផុតតែម្ល៉េះយើងគឺថាវាដាច់ពូជមកបើតែយើងធ្វើដូចចំបានគឺដាច់ពូជមកហើយគំនិតដែលមានតែពីកសោដោវាកុំឲ្យប្រាប់វាគឺថាតែវានុបបត់ជើងអីតិចតួចដោវាភ្លាមបាទកុំឲ្យប្រាប់វាបត់ជើងធំអីដោភ្លាមភ្លាមអាហ្នឹងគឺសំខាន់ណាបាទហើយបាទហើយសំខាន់ផុតពីតែទៅសាលាបើប្រសិនជាយើងដឹងថាកូនយើងមានអៀនហើយយើងកុំឲ្យកូននឹងទៅសាលាប្រាប់គ្រូត្រង់ត្រង់មកថាសុំឲ្យកូននឹងសម្រាកនៅផ្ទះបាទមកគិតអីចឹងណាបាទអញ្ចឹងទៅវាអត់មានបញ្ហាបង